អ្នកជំលាលេអនុញ្ញាតគ្រប់នឹងជម្រាបសួរទស្សនិកជនសូមស្វាគមន៍មកកាន់កម្មវិធីកម្ពុជាថ្មីរាធំដែលលោកអ្នកនាងបានជ្រាបហើយនៅក្នុងកម្មវិធីគឺតែងតែមាននៅព័ត៌មានប្រចាំថ្ងៃដើម្បីជំរាបជូនលោកអ្នកនាងឲ្យមុននឹងឈានចូលទៅដល់ព័ត៌មានលម្អិតនោះសូមអញ្ជើញលោកអ្នកនាងតាមដាននៅមេតិការព័ត៌មានសំខាន់ៗជាមួយសិន ការស៊ூងមហាផ្ទៃស្វែងរកជនទុច្ចរិតបោកប្រង្រៀតទឹកក្នុងអាកាសដើម្បីຈັດការតាមច្បាប់អញ្ញាធរេទីនីនឹងធ្វើគម្រោងស្នើទៅរដ្ឋាភិបាលដើម្បីដោះស្រាយការលើកចំនួនទឹកភ្លៀងបាន15ទៅ20ឆ្នាំលោកគីមជុងអ៊ុនហៅឋានៈដឹកនាំអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនថាមេក្រុមជើងកាងវិមានក្រាមឡាំងសង្ស័យថាការទម្លាក់យន្តហោះរបស់លោកពីកូស៊ីនអាចជាចេតនា តសនាគជនលោកតាន់សងហ្វ្រង់សូបានទៅពងទទួលបានតំណែងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិនេះពេលថ្មីថ្មីនេះបានលើកឡើងថាការជួយប្រជាជនមានជីវភាពឡំបាក់ជាអត្ថិភាពរបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រី លោក Tanzang François រដ្ឋមន្ត្រីក្រសួងនយោបាយរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានលើកឡើងថាការជួយប្រជាជនដែលមានជីវភាពលំបាកជាងគេគឺជាអธิភាពរបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាលោក Tanzang François បានលើកឡើងដូចនេះនៅលើក ਨੇ នៃ Facebook របស់លោកនៅថ្ងៃទី30ខែសីហាឆ្នាំ2023នេះលោក Tanzang François បានបញ្ជាក់ថាក្រីបច្ចុប្បន្ននៅក្នុងស្ថានការណ៍ ការមួយដំដាប់ខ្លាំងនៃសេដ្ឋកិច្ចពិភពលោកតំបន់នឹងជាតិរដ្ឋរដ្ឋាភិបាលដឹកនាំដោយឯកឧត្តមកតេទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនៅតែបន្តដាក់ចេញនូវគោលដៅកាត់បន្ថយភាពក្រីក្រក្នុងអត្រាទីតជាង10%បង្រួមវិសមភាពសេដ្ឋកិច្ចនិងសង្គមរក្សាគំនានសេដ្ឋកិច្ចនិងពង្រឹងប្រព័ន្ធសន្តិសុខសង្គមដែលកិត្តគូជាពិសេសដល់អ្នកដែលមានជីវភាពលំបាកលំបិនជាងគេ លោកថាមានប្រជាជនតិចណាស់ដែលចាប់អារម្មណ៍ទៅលើយុទ្ធសាស្ត្រត្រីកោនយុទ្ធសាស្ត្រចតុកោននិងចាប់ពីពេលនេះតទៅយុទ្ធសាស្ត្របញ្ចកោនដែលជាផែនទីចង្អុលផ្លូវរបស់រដ្ឋាភិបាលថ្មីដឹកនាំដោយនាយករដ្ឋមន្ត្រីថ្មីអាយដាមកតេតេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតលោកតាន់ហ្សង់ហ្វ្រង់សួបានបន្ថែមថាសមិទ្ធផលធំធំបច្ចុប្បន្ន កម្ពុជាអធិបតេយ្យនិងឯករាជ្យកម្ពុជាក្នុងសមហរណកម្មដំបន់នឹងសកលសន្តិភាពការចាក់ផុតពីភាពក្រីក្រសម្រាប់ខ្មែររាប់លាននាក់បើប្រៀបធៀបទៅនឹងស្ថានភាពកាលពី25ឆ្នាំមុនសត្វតែបានមកពីការអនុវត្តយុទ្ធសាស្ត្រត្រីកោណនិងយុទ្ធសាស្ត្រចតុកោណព្រមទាំងការអនុវត្តនយោបាយឈ្នះឈ្នះរបស់សម្ដេចនាយកហ៊ុនសែនក្នុងនេះយុទ្ធសាស្ត្របញ្ចកោណគឺជាគំពីទី3ដែលតាមគោលការណ៍និងតាមទฤษ្តីត្រូវនាំកម្ពុជាទៅកាន់ដំណាក់ កាលថ្មីនៅក្នុងអភិក្រមនៃការកសាងជាតិរហូតដល់ឆ្នាំ2050យុទ្ធសាស្ត្របញ្ចកោនេះត្រូវឆ្លងកាត់5ដំណាក់កាលកលដៅចុងក្រោយសម្រាប់រយៈកាលវែងគឺលើកស្ទួយមោទនភាពជាតិឲ្យឈានកាន់តែខ្ពស់ឡើងតាមរយៈការកសាងជាតិមួយឲ្យរឹងមាំរុះរើករុងរឿងខ្ល ਾਇ ជាប្រទេសដែលមានចំនួនខ្ពស់នៅត្រឹមឆ្នាំ2050 ដំណាក់កាលទី1គឺជាអវ័យដែលរីរដ្ឋថាភិบาลចំនួនថ្មីឈាមថ្មីនិងធម្មពលថ្មីក្រោមការដឹកនាំរបស់អាយ៉ាដាំបណ្ឌិតហ៊ុនម៉ាណែតឬអនុវត្តពីពេលនេះតទៅនិងសម្រាប់រយៈកាលខ្លីពី5ទៅ7ឆ្នាំខាងមុខនៅក្នុងចំណោមវិធានការកੁੰលឹះនៃយុទ្ធសាស្ត្របัญចកោនដំណាក់កាលទី1គឺការយកចិត្តទុកដាក់ទៅលើប្រជាជនអ្នកលំផាក់ជាងគេគឺជាអតិភិភាពចម្បងចេះស្ដាយដោយដដែលអាយ៉ាដាំបណ្ឌិតនាយករដ្ឋមន្ត្រីបានលើកឡើងនៅកាលពីពេលថ្មីថ្មីនេះថារីរដ្ឋ ថាភិบาลនឹងប្រឹងប្រែងតាមរយៈក្របមធ្យោបាយនិងក្របលទ្ធភាពដើម្បីពង្រឹងកម្ពុណសេដ្ឋកិច្ចពង្រឹងសន្តិសុខនៃការបងកើតការងារឲ្យបានច្រើនពង្រឹងសមត្ថភាពសង្គម ពង្រឹងគុណភាពនៃវិស័យអប់រំនិងសុខាភិបាលពិសេសទៅតាមទីជំនកបត្តិដាច់ស្រយាលទីនេះគឺស្ដែងឲ្យឃើញនៅនយោបាយដែលមានលក្ខណៈសង្គមខ្លាំងនៃរីរដ្ឋាភិបាលរបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតទីនេះក៏ស្ដែងឲ្យឃើញមិនអាចប្រកែកបានដែរនៅសណ្ដាននៃចិត្តដ៏ល្អរបស់ប្រមុខរីរដ្ឋាភិបាលថ្មីរូបនេះចំពោះអ្នកដែរនៅក្នុងសង្គមមានជីវភាពលំដាប់ជើងគេរួមមានដូចជាកម្មករកម្មការិនីនិងបណ្ដាអាជីវករនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធ ប្រសិភារនៅថ្ងៃទី31ខែសីហានេះបានប្រកាសអំពីសពលភាពនៃអាណត្តិរបស់បេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រនីតិកាលទី7ចំនួន29រូបជំនួសតំណាងរាស្ត្រដែលបានសំល iel ែងដើម្បីបំពេញតួនាទីភារកិច្ចផ្សេង ក្នុងសម័យប្រជុំសភាលើកទី1នីតិកាលទី7នៃព្រឹទ្ធសភានេះក៏បានបោះឆ្នោតជ្រើសតាំងលោកយុគ្ញជាសមាជិកក្រុមប្រឹក្សាធម្មនុញ្ញចំនួនលោកសំព្រមនីដែលបានទទួលមរណភាពដោយទទួលបានសំឡេងយល់ព្រម87សំឡេងនៃចំនួនសមាជិកសភាទាំងមូល ទសនាគជនអ្នកណ้อมពីក្រសួងមហាផ្ទៃនៅថ្ងៃទី31ខែសីហានេះបានចេញសេចក្តីប្រកាសស្វែងរកជនទុច្ចរិតដែលបានបង្ហោទឹកឲ្យជនលិចនៅជាន់ទី5ចំថ្ងៃសែនកបាទឹកដើម្បីຈັດរៀបពិធីនកាតាមផ្លូវច្បាប់ក្នុងសេចក្តីប្រកាសបានបញ្ជាក់ថា តាមការស្រាវជ្រាវគណៈកម្មការសាងសង់អគារបានរកឃើញថាមានបុគ្គលមិនស្គាល់អត្តសញ្ញាណម្នាក់បានឆ្លៀតឱកាសช่วงម៉ោងធ្វើការលួបបាក់បោរទៅយកទឹកសម្រាប់សំគ្រោះបន្ទាន់ករណីមានអគារផ្ទៃធ្វើឲ្យទឹកហូរចូលមកមិនមែនបណ្តាលមកពីលក្ខណៈបច្ចេកទេសសាងសង់នោះទេករណីហូរទឹកនេះគណៈកម្មការសាងសង់អគារក៏បានຈັດវិធានការព្រាមៗនិងគ្រប់គ្រងបានទាន់ពេលវេលាមិនបណ្តាលឲ្យមានហានិភ័យ ឲ្យបីឡើយទោះបីកាមេរ៉ាសវត្ថិភាពពុំតាន់បំពាក់រួចរាល់គ្រប់ជ្រុងជ្រោយឡើយក៏គណៈកម្មការកសាងអាគារបាននឹងក compung បន្តនីតិវិធីស្រាវជ្រាវរោគអត្តសញ្ញាណបុគ្គលដែលលប់លួចបើកបារតយោទឹកនិងបុគ្គលដែលទម្លាយវីដេអូចេញទៅខាងក្រៅដើម្បីចាត់វិធានការតាមផ្លេចច្បាប់និងអនុវត្តវិន័យតាមលក្ខន្តិកៈមុនត្រីនគរបាលជាតិ អ <mí> ញ្ញាធារីធានីនឹងធ្វើជាគម្រោងធំមួយស្នើទៅរាជរដ្ឋាភិបាលដើម្បីដោះស្រាយការលេចលងដៅចំនួនទឹកភ្លៀងរយៈពេលយូរអង្វែងបើតាមលោកឃួងស្រេងគម្រោងនេះជាគន្លប់តែមួយដែលនឹងអាចដោះស្រាយការលេចលងបានពី15ទៅ20ឆ្នាំសូមស្ដាប់ការរីការលំអិតពីកញ្ញាធារី ការដោះស្រាយបញ្ហាលេចលងដោយចំនួនទឹកភ្លៀងនៅរាជធានីភ្នំពេញអញ្ញាធររាជធានីភ្នំពេញអាចនឹងធ្វើឡើងជាកញ្ចប់តែមួយដោយបង្កើតជាគម្រោងធំមួយស្នើទៅរដ្ឋាភិបាលដើម្បីដោះស្រាយការលេចលងដោយចំនួនទឹកភ្លៀងបានយូរអង្វែងនេះគឺជាការលើកឡើងរបស់លោកឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងជាទីប្រឹក្សាផ្ទាល់ឯឧត្តមគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ខណៈលោកអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំសិក្សាអំពីប្រព័ន្ធរំដោះទឹកក្នុងរាជធានីភ្នំពេញដើម្បីទົບទល់និងបំរាយបំរួលអាការសិទ្ធិសកលនីរសៀលថ្ងៃទី30ខែសីហាឆ្នាំ2023នេះនៅសាលារាជធានីភ្នំពេញ លោកឃុងស្រេងបានមានប្រសាសលើកឡើងថាការអញ្ជើញអ្នកជំនាញអាញាធរខណ្ឌទាំង14និងមន្តីពែពាត់មកប្រជុំពិភាក្សានៅពេលនេះគឺដើម្បីរៀបចំផែនការបន្តលើការដោះស្រាយការលុបដោយចំនួនទឹកភ្លៀងបានយូរអង្វែង លោកគុកស្រេងបានចម្រុញឲ្យធ្វើកិច្ចការងារនេះជាកញ្ចប់តែមួយដែលវានឹងអាចដោះស្រាយការលិចលងនេះបាន15ទៅ20ឆ្នាំពាក់ព័ន្ធនឹងការងារនេះរាជរដ្ឋាភិបាលក៏នឹងពិនិត្យបញ្ហាលិចលងនៅសណ្ដស្ទឹងប្រែកថ្នោតផងដែរដើម្បីរកមធ្យោបាយដោះស្រាយឲ្យបានល្អជៀសវាងឲ្យបាននៃការលិចលងដោយចំនួនទឹកភ្លៀងព្រោះថាបើលិចរងចាក់សហគ្រានោះវានឹងខាតបងធุนធងនេះជាបញ្ហាដែលទីមទីឲ្យយើងត្រូវ រုပ်គ្នាដោះស្រ័យឲ្យបានល្អ លោកបញ្ជាក់ថាក្រោយកិច្ចប្រជុំរោគធាតចូលបានគ្រប់ច្រងជ្រូចហើយនោះរដ្ឋបាលរាជធានីភ្នំពេញនឹងអាចរៀបចំជាកម្រងថ្មមួយផ្ញើទៅរាជរដ្ឋាភិបាលដើម្បីដោះស្រាយការលេចលងដោយចំនួននេះឲ្យបានល្អដែលអាចកាត់បន្ថយការលេចលងបានពី15ទៅ20ឆ្នាំលោកសំពិសិដ្ឋប្រធានមន្ត្រីសាធារណៈការនឹងដឹកជញ្ជូនរាជធានីភ្នំពេញបានលើកឡើងថាសម្រាប់រាជធានីភ្នំពេញយាងបានធ្វើការងារច្រើនណាស់ដើម្បីដោះស្រាយបញ្ហាលេចលងដោយ ជំនុនទឹកភ្លៀងដោយគិតមកដល់ពេលនេះយើងស្ថាបនាប្រព័ន្ធលូបានជាង924គីឡូម៉ែត្រយើងនឹងបន្តស្ថាបនាជាបន្តបន្តទៀតជាមួយគ្នានេះយើងបានដោះស្រាយបញ្ហាលេចលឹងនេះបានជាង32កន្លែងរួចហើយហើយនៅពេលថ្មីថ្មីនេះទៀតយើងដោះស្រាយបាន7កន្លែងថ្មីទៀតផងដែរ នោះ ਨੇ គិចនរដ្ឋាភិបាលអាណត្តិទី7ដែលដឹកនាំដោយឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបានចាប់ចែងដំណើរហើយលោកលេងដេតនិងលំអិតជូនលោកអ្នកនាងអំពីមន្ត្រីរដ្ឋាភិបាលដែលត្រូវប្រកាសទ្របសម្បត្តិនិងបំណុលក្រោយចូលកាន់កាន់ដំណែងនៅអាណត្តិទី7នេះ សមាជិកក្រុមប្រឹក្សាភិបាលសមាជិកគរីរដ្ឋាភិបាលរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សានិងជំនួយការទៅបតែងតាំងថ្មីក្នុងអាណត្តិ២នេះដែលបានធ្លាប់មានក្នុងទុននីតិ២មុនមកត្រូវបានអនុវត្តការប្រកាសទ្របសម្បត្តិនិងបំណុលក្នុងរយៈពេលយ៉ាងយូរ30ថ្ងៃក្រោយពីចូលកាន់ដំណែង បតាមអង្គភាពប្រជាងអង្គភាពបរលួយគឺស្ថាប័ននេះទទួលបានសំណួរមួយចំនួនពីសមាជិករដ្ឋសភានិងសមាជិករដ្ឋថាភិบาลរួមទាំងមន្ត្រីមុខងារនយោបាយផ្សេងទៀតពាក់ព័ន្ធទៅនឹងកាតព្វកិច្ចប្រកាសទ្របសម្បត្តិនិងបំលនៅក្នុងអាណត្តិទី7នេះអង្គភាពប្រជាងអង្គភាពបរលួយបានលើកដឹងថាមានការចោតជាសំណួរថាតើសមាជិកសភាសមាជិករដ្ឋថាភិบาลរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សា និងជំនួយការណាខ្លះចាំបាច់ត្រូវប្រកាសទរាប់សម្បត្តិក្នុងបំណុលក្នុងរយៈពេលយ៉ាងយូរ30ថ្ងៃក្រោយពីការចូលកាន់តំណែងតើរយៈពេល30ថ្ងៃយ៉ាងយូរក្រោយពីការចូលកាន់តំណែងត្រូវចាប់ផ្ដើមនៅថ្ងៃណាទៅជាមួយគ្នានេះក៏មានសំណួរថាតើសមាជិកសភាសមាជិករដ្ឋធម្មភាលរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សា និងជំនួយការណាខ្លះមិនចាំបាច់ប្រកាសទ្របសម្បត្តិនឹងបំណុលនៅក្នុងកំឡុងពេលនេះដោយត្រូវប្រកាសទ្របសម្បត្តិនឹងបំណុលតាមរបបកំណត់ពីឆ្នាំវិញហើយតាសមាជិកសភាសមាជិករដ្ឋដ្ឋបាលរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សានិងជំនួយការរូបណាដែលត្រូវប្រកាសទ្របសម្បត្តិនឹងបំណុលជាលើកចុងក្រោយរបស់ខ្លួនឆ្លើយតបទៅនឹងសំណួរទាំងនេះអង្គភាពប្រចាំអំពើប្រូលួយលើកឡើងថា មាត្រា18នៃច្បាប់ស្តីពីការប្រឆាំងអំពើពុរលួយបានបញ្ញត្តិថាសមាជិកសភាគឺមានរយៈពេល30ថ្ងៃយ៉ាងយូរក្រោយពីពេលចូកັນតំណែងត្រូវរົບចាប់ពីថ្ងៃប្រកាសសុពលភាពគណៈសមាជិករិទ្ធរដ្ឋឧបាលរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សានិងជំនួយការគឺរយៈពេល30ថ្ងៃយ៉ាងយូរដូចគ្នាក្រោយពីពេលចូកັນតំណែងកំណត់ចាប់ពីថ្ងៃទទួលបានការតែងតាំងដោយព្រះរាជក្រឹត្យឬអនុក្រឹត្យត្រូវជប់កាតព្វកិច្ចប្រកាសទ្របសម្បត្តិនិងបំណុល អង្គភាពប្រជាងអង្គភាពប្រជាងអំពើប្រលួយបានបញ្ជាក់ថាសម្រាប់សមាជិកសភាសមាជិកគរីរដ្ឋាភិបាលរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សានិងជំនួយការចាស់ដែលត្រូវបានជាប់ច្បាប់ច្បាស់លាស់ជាថ្មីឬទទួលបានការតែងតាំងជាថ្មីមិនចាំបាច់ប្រកាសទ្របសម្បត្តិនិងបំណុលនៅក្នុងរយៈពេល30ថ្ងៃក្រោយការចូលកាន់មុខតំណែងនេះទៅទៀតវិញសមាជិកសភាសមាជិកគរីរដ្ឋាភិបាល រដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សានឹងជំនួយការចាស់ត្រូវរងចាំប្រកាសទ្របសម្បត្តិនឹងបំលតាមរបបកំណត់ពីឆ្នាំពលគឺនៅខែមករាឆ្នាំ2024សម្រាប់អ្នកប្រកាសទ្របសម្បត្តិនឹងបំលក្នុងឆ្នាំ2022ខណៈនៅខែមករាឆ្នាំ2025សម្រាប់អ្នកប្រកាសទ្របសម្បត្តិនឹងបំលក្នុងឆ្នាំ2023បន្ទាប់ជំពូកសមាជិកសភាសមាជិករដ្ឋធម្មភាល រដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សានិងជំនួយការតែងតាំងថ្មីដែលពីមុនមកមិនធ្លាប់ទទួលតួនាទីនេះហើយមិនធ្លាប់មានតួនាទីអ្វីផ្សេងទៀតនឹងត្រូវអនុវត្តការប្រកាសទ្របសម្បត្តិនិងបំណុលក្នុងរយៈពេល30ថ្ងៃយ៉ាងយូរក្រោយពីចុះកម្មមុខដំណែងដែលຫລາຍសមាជិកសភាសមាជិករដ្ឋធម្មភាលរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សានិងជំនួយការអណត្តិចាស់ដែលមិនឈរឈ្មោះជាបេក្ខជនជាថ្មីមិនបន្តអណត្តិថ្មីឬលាឈប់ ឬមិនទទួលបានការតែងតាំងជាថ្មីហើយមិនមាននៅសាលមុខងារអ្វីផ្សេងទៀតដែលជាប់កាតព្វកិច្ចប្រកាសទ្របសម្បត្តិនិងបំលត្រូវមកប្រកាសទ្របសម្បត្តិនិងបំលជាលึกចំក្រោយក្នុងអំឡុងពេល30ថ្ងៃយ៉ាងយូរក្រោយពីត្រូវបានបញ្ចប់ដំណ िती កម្ពុជាបានជជែកពិភាក្សាយ៉ាងតឹងតែងក្នុងការស្នើសុំយកវត្ថុបុរាណកម្ពុជានានាដែលបានបាត់បង់ពេលមានសង្គ្រាមពីសារាមន្ត្រីនិងប្រជាពលរដ្ឋអាមេរិកគឺមិនមែនងាយស្រួលដោយចិត្តយើងគិតនោះទេនេះជាការលើកឡើងរបស់លោកស្រីភឿងសកណ្ណារដ្ឋមន្ត្រីกระทรวงវប្បធម៌ក្នុងពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងលើកទី5ស្ដីពីកិច្ចសហប្រតិបត្តិការផ្នែកវប្បធម៌រវាង កម្ពុជានិងអាមេរិកនៅសារៈមន្តីជាតិ លោកស្រីថាវត្ថុបុរាណដែលបានដល់ដៃប្រទេសគេហើយมันងាយស្រួលមកវិញនោះទេប្រទេសខ្លះมันចង់ឲ្យវត្ថុបុរាណមកកម្ពុជានោះទេលោកស្រីថាវិធានការប្រកបដោយប្រសិទ្ធភាពដើម្បីទប់ស្កាត់ការជួញដូរខុសច្បាប់វត្ថុបុរាណនិងសម្បត្តិវប្បធម៌គឺអាស្រ័យលើកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតរវាងភៀកគីពាក់ព័ន្ធសំខាន់សំខាន់បៃលើទីផ្សារលក់វត្ថុសិល្បៈនៅសហរដ្ឋអាមេរិកកិច្ចសហប្រតិបត្តិការ រវាងកម្ពុជានិងអាមេរិកគឺមានសារៈសំខាន់ណាស់ក្នុងការប្រឆាំងនិងការជួយដោវត្ថុបុរាណខុសច្បាប់សូមស្ដាប់ការលើកឡើងលំអិតរបស់លោកស្រីភឿងសក្កណារដ្ឋមន្ត្រីกระทรวงវប្បធម៌និងវិចិត្រសិល្បៈមានដំណើតាមផ្ទះមានដំណើតាមសារមតិថាបាត់ការមិនមែនសុរដូចចិត្តយិនគិតទេណាគឺសិក្សាជាការជជែកវិភាគសារគ្នាតាំងតៃ ចុះជុំកាននៅលើដៃគេជុំក៏គេអត់ចង់ឲ្យក៏មានដែរចាអ្នកខ្លះគេស្ម័គ្រចិត្តហើយគេយល់អ្នកខ្លះគេអត់ស្ម័គ្រចិត្តឲ្យដូច្នេះយើងនៅមានការពិភាក្សាគ្នាជុំកាលស្វែងរកកសសំពីតស្វែងរកកាបញ្ញុលស្វែងរកកាចិត្តគ្នាជ្រើមចាតាំងពីបងប្អូនតាំងខាងសរដ្ឋមន្ត្រីតាំងខាងប្រជាជនធម្មតាក៏ពិបាកទាំងអងគ្នាព្រោះអានោះផ្លៃផ្លៃណាយើងមានជាមួយនឹងប្រទេសថៃយើងក៏មានចុះហត្ថលេខានៅក្នុងន័យនឹងដែរ យើងដូចមានប្រទេសចិនមួយទៀតចានៅក្នុងន័យនឹងដែរប៉ណ្ណឹងគ្រាន់ថាយកអត់តាន់បានសកម្មទេទៅទំចោះថ្មីថ្មីដែរណាចាហើយស្ទាប់បានវត្ថុបុរាណប្រគល់មកវិញដែរចំណែកប្រទេសចិនថ្មីថ្មីយើងទំដឹងចោះហាត់លេខខាងមកគ្នាតាមអเมริกาចោះយូរហើយ20ឆ្នាំជាងហើយនេះនេះយើងបានវត្ថុច្រើនមកវិញចាឲ្យទៅមានកិច្ចហិការឲ្យប្រទេសខាងទៀតគេប្រូមយើងក៏បំណងចောင်းយើងអាចសញ្ញារួមគ្នាបានបាននេះថានោមយកវាស្រុកគេហ៎ឯងពីភូក៏យើងសង្គ្រាមគេមានរួចយុតទៅ ទៅទៅគេឆ្លងដែរនៃអីទៅដល់ឆ្ងាយប្រទេសឆ្ងាយហើយបាតុបដ្ឋរបស់នេះថ្លៃថ្លៃអញ្ចឹងមានប្រទេសអ្នកមានតែមានលុយទិញដល់ឥឡូវយើងមានសឹកបីសក់យើងពុតត َهُ យើងឃើញថានេះរបស់យើងហ្នឹងនេះយើងធ្វើការទៀមទាហ្នឹងហ៎ភ្ញៀវឆ្រើទៅសហរដ្ឋអាមេរិកនៅអឺរ៉ុបចាភ្ញៀវឆ្រើទៅហ្នឹងដល់បើយ៉ាងតែយើងអាចទៅទទួលមកវិញបានចា ថ្មីៗនេះសមាគមធនធានគីនៅកម្ពុជានិងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាទើបតែប្រកាសដាក់ឲ្យប្រើប្រាស់ស្តង់ដារកិច្ចសន្យាអនិតាននិងខលចែងកិច្ចសន្យាអនិតានអនិតានឬគំជៃដែលមានទំហំធំជាង50000ដុល្លារដល់100000ដុល្លារគ្រប់គ្រឹះស្ថានធនធានគីនិងហិរញ្ញវត្ថុតម្រូវឲ្យដាក់ខលចែងស្តង់ដារទាំង5ចំណុចកញ្ញាសុធាវីនិងលោកអិតជូនលោកអ្នកនាងនៅស្តង់ដារ5

សមាគមធនធានគីនៅកម្ពុជា ABC និងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជា CMA ទៅបតែប្រកាសដាក់ឲ្យប្រារព្ធស្តង់ដារកិច្ចសន្យាអិនធាននិងខតចែងកិច្ចសន្យាអិនធានដើម្បីបងការដំណាលភាពនិងកិច្ចការពីដល់អតិថិជនលោកសុកច័ន្ទនាយកបរិញ្ញាបត្រហិរញ្ញវត្ថុនិងតំណែងតំណងសាធារណៈនៃសមាគមធនធានគីនៅកម្ពុជាបានពន្យល់បន្ថែមតកតុងទៅនឹងខតចែងស្តង់ដារកិច្ចសន្យាអិនធានទាំង5ចំណុចថាចំពោះអិនធានឬកម្ចីដែលមានទំហំធំជាង5 មួយដុល្លារអាមេរិករហូតដល់10000ដុល្លារអាមេរិកគ្រប់គ្រឹះស្ថានធនធានគៀននិងហិរញ្ញវត្ថុតម្រូវឲ្យដាក់បញ្ចោខលឆាញ់ស្តង់ដាទាំង5ចំណុចចូលទៅក្នុងកិច្ចសន្យាអនធានរបស់គ្រឹះស្ថានដែលមានស្រាប់ ចំណុចខុសចែងទាំង5លោកសុកច័ន្ទបានបញ្ជាក់លម្អិតយ៉ាងដូចនេះថាទី1រយៈពេលហាមឃាត់ការទូទាត់សងអំណាធិបតេយ្យដោយផ្នែកឬទាំងស្រុងមុនកាលកំណត់ក្នុងរយៈពេលហាមឃាត់ពោលគឺរយៈពេល1ដែលស្ថិតនៅក្នុងអំឡុងពេលប្រកណ្ដាល1ពី2នៃរយៈពេលអំណាធិបតេយ្យប៉ុន្តែមិនត្រូវឲ្យលឺពីរយៈពេល24ខែគិតចាប់ពីការបរិឆេទនៃការបញ្ចេញអំណាធិបតេយ្យលึกទី1ឧទាហរណ៍ប្រសិនបើអតិថិជនខ្ចីប្រាក់ពីគ្រឹះស្ថានធនធានគី1ដែលមានរយៈពេល6ឆ្នាំនោះរយៈពេលនៃការហាម ខួតគឺ24ខែឬ2ឆ្នាំប៉ុន្តែបើកម្ចីរយៈពេល3ឆ្នាំរយៈពេល5ខួតគឺ1ឆ្នាំកន្លះទី2ការជួនតំណែងជាមុនអំពីការទូទាត់សងមុនកាលកំណត់ដោយផ្នែកឬទាំងស្រុងក្នុងអំឡុងពេល5ខួត ការជួលដំណឹងជាមុនអំពីការទូទាត់ဆောင်មុនកាលកំណត់ដោយផ្នែកឬទាំងស្រុងក្នុងអំឡុងពេល5ខាត់គឺមិនឲ្យលើសពីរយៈពេល30ថ្ងៃមុនថ្ងៃទូទាត់ဆောင်មុនកាលកំណត់ដោយផ្នែកឬទាំងស្រុងថ្ងៃនៅក្នុងប្រតិទិនការဆောင်មុនកាលកំណត់ដោយផ្នែកឬទាំងស្រុងនៅក្នុងអំឡុងពេល5ខាត់អតិតិជនត្រូវចំណាយពេលលើសហួយសងមុនកាលកំណត់ដោយផ្នែកឬទាំងស្រុងស្មើនឹង3%នៃចំនួនទឹកប្រាក់ដើមដែលត្រូវទូទាត់ဆောင်មុនកាលកំណត់ដោយផ្នែកឬទាំងស្រុងទី3ការជួ ដំណឹងជាមុនអំពីការទូទាត់សងមុនកាលកំណត់ដោយផ្នែកឬទាំងស្រុងបន្ទាប់ពីផុតរយៈពេលកំណត់ដោយលោកចំពោះការទូទាត់សងមុនកាលកំណត់ដោយផ្នែកឬទាំងស្រុងបន្ទាប់ពីផុតរយៈពេលកំណត់អតិថិជនឬអ្នកខ្ចីប្រាក់ត្រូវជូនដំណឹងជាមុនមិនឲ្យលើសពីរយៈពេល30ថ្ងៃការទូទាត់សងមុនកំណត់ដោយផ្នែកឬទាំងស្រុងបន្ទាប់ពីផុតរយៈពេលកំណត់ដោយមិនបានជូនដំណឹងមុនរយៈពេល30ថ្ងៃអតិថិជនត្រូវបង់សរុបចំណាយដោយស្មើនឹង1%នៃការប្រាក់ដើមដែល តេធិធិជនត្រូវសងមុនកាលកំណត់ដោយផ្នែកឬទាំងស្រុង ទី4ក-បានកម្មសិទ្ធិក្រោយទូទាត់សងទាំងស្រុងគ្រប់គ្រឹះស្ថានទុនធានាគៀននិងហេរ៉ាញ់វត្ថុត្រូវប្រកលឯកសារសម្គាល់ម្ចាស់កម្មសិទ្ធិឬឯកសារសម្គាល់សិទ្ធិកាន់កាប់លឺទ្របធានាព្រមទាំងលិខិតរួចបំលនៅក្នុងរយៈពេលយ៉ាងយូរ7ថ្ងៃនៃថ្ងៃធ្វើការបន្ទាប់ពីថ្ងៃទូទាត់សងផ្ដាច់បំលជាស្ថានភាពដោយមិនរាប់បញ្ចូលនៅរយៈពេលនៃការដោះបន្ទុកឬអចលនៈទ្របនិងបានកម្មសិទ្ធិជូនអតិថិជនឡើយអតិថិជនក៏ពុំតម្រូវឲ្យដាក់លិខិតស្នើដល់ឯកសារសម្គាល់ម្ចាស់កម្មសិទ្ធិ ឬឯកសារសម្គាល់សិទ្ធិកាន់កាប់លើទ្រព្យធនីយ៍ពីក្រសិដ្ឋានធន ieg ានិងហេរញ្ញវត្ថុនោះដែរបន្ទាប់ពីថ្ងៃទូតសងផ្ដាច់បំណុលជាស្ថ ಾಪ ពទី5លេខបណ្ដឹងតវ៉ាក្នុងស្តង់ដារកិច្ចសន្យាអិនធាននឹងខកចាញ់ស្តង់ដារនៃកិច្ចសន្យាអិនធានតម្រូវឲ្យមានភ្ជាប់លេខបណ្ដឹងតវ៉ារបស់ក្រសិដ្ឋានធន ieg ានិងលេខសមាគមធន ieg ានៅកម្ពុជាគឺលេខស៊ុន23238760និងលេខ092771880 មួយក៏ដូចជាលេខសមាគមមីក្រូហេរ៉ង់វត្ថុកម្ពុជាគឺលេខ015 365 222ដើម្បីងាយស្រួលដល់អតិថិជនតទៅនឹងក្នុងករណីមានបੰដឹងតវ៉ាណាមួយកាត់ឡើងក្នុងន័យនេះបើសិនជាគ្រឹះស្ថានជាសមាជិកនៃសមាគមធនធានគៀនៅកម្ពុជាត្រូវដាក់លេខបੰដឹងតវ៉ារបស់គ្រឹះស្ថាននិងលេខបੰដឹងតវ៉ារបស់សមាគមធនធានគៀនៅកម្ពុជា ប៉ុន្តែបើសិនជាគ្រឹះស្ថានជាសមាជិកនៃសមាគមមីក្រូហេរ៉ង់វត្ថុកម្ពុជាត្រូវដាក់លេខបੰដឹងតោវារបស់គ្រឹះស្ថាននិងលេខបੰដឹងតោវារបស់សមាគមមីក្រូហេរ៉ង់វត្ថុកម្ពុជា គបបញ្ជាក់ថាស្តង់ដារកិច្ចសន្យាអនន្តាននិងខខចែងកិច្ចសន្យាអនន្តានចែកចេញជា4ប្រភេទរួមមានទី1ស្តង់ដារកិច្ចសន្យាខ្ចីមានទ្រព្យធានាទី2ស្តង់ដារកិច្ចសន្យាខ្ចីគ្មានទ្រព្យធានាទី3កិច្ចព្រមព្រៀងភេទសន្យាហិរញ្ញវត្ថុអចលនវត្ថុទី4ស្តង់ដារកិច្ចសន្យាអនន្តានជាក្រុម ស្តង់ដារកិច្ចសន្យាអិន្នទៀននឹងខតចាញ់កិច្ចសន្យាអិន្នទៀនសម្រាប់គ្រឹះស្ថានធនធានគៀងនិងហិរញ្ញវត្ថុបានបែងចែកទំហំគំចៃអិន្នទៀនជា៣កម្រិតចំពោះទំហំប្រាក់គំចៃនិងអិន្នទៀនដែលមានទំហំតូចជាងឬស្មើនឹង5ពឺដុល្លារគ្រប់គ្រឹះស្ថានធនធានគៀងនិងហិរញ្ញវត្ថុទាំងអអស់ដែលត្រូវឲ្យប្រើទ្រង់និងលក្ខណ្ឌដូចគ្នានៅក្នុងស្តង់ដារកិច្ចសន្យាអិន្នទៀនដែលចេញដោយសមាគមធនធានគៀងនៅកម្ពុជានិងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជា ដោយឡែកសម្រាប់ទំហំអិន្នទានចាប់ពី5000ដុល្លាររហូតដល់100000ដុល្លារគ្រប់គ្រឹះស្ថានធនធានគានិងហិរញ្ញវត្ថុទាំងអស់ត្រូវដាក់បញ្ចូលខតចាញ់ស្តង់ដារនៃកិច្ចសន្យាដែលត្រូវប្រើនៅក្នុងកិច្ចសន្យាអិន្នទានរបស់គ្រប់គ្រឹះស្ថានធនធានគានិងហិរញ្ញវត្ថុដែលចេញដោយសមាគមធនធានគានៅកម្ពុជានិងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាសម្រាប់ទំហំអិន្នទានលើសពី100000ដុល្លារមិនកំណត់ស្តង់ដារនៃកិច្ចសន្យាអិន្នទានឬខតចាញ់ស្តង់ដារណាមួយឡើយ។ លោកសុកវឿនប្រធានក្រុមប្រឹក្សាពិភาลនៃសមាគមមីក្រូហេរ៉ង់វត្ថុកម្ពុជាបានឲ្យដឹងថាការដាក់ឲ្យប្រើប្រាស់ស្តង់ដារក្រិចសន្ធិយាអិន្នទៀននិងខលចែងក្រិចសន្ធិយាអិន្នទៀននឹងអាចពង្រឹងដោះស្រាយការតវ៉ារបស់អតិថិជនលើការប្រើប្រាស់សេវាកម្ចីអិន្នទៀននិងលក្ខខណ្ឌការប្រកួតប្រជែងដោយស្មារតីភាពគ្នានៅក្នុងចំណោមគ្រឹះស្ថានធនធានធននានាការរៀបចំស្តង់ដារក្រិចសន្ធិយាអិន្នទៀនរួមនិងខលចែងស្តង់ដារនៃក្រិចសន្ធិយាអិន្នទៀនក៏នឹងជួយឲ្យស្អាត អាចឹកនៃសមាគមធន ieg ានៅកម្ពុជានិងសមាគមមីក្រូហេរញ្ញវត្ថុកម្ពុជាមានតម្រងស្តង់ដាររួមស្របតាមលក្ខខណ្ឌតម្រូវនិងស្មារតីនៃច្បាប់ស្ដីពីការការពារអតេធិជនយ៉ាងណាមិញអនុប្រធានសមាគមធន ieg ាលោករតសោភ័ណបានបញ្ជាក់ថាស្តង់ដារកិច្ចសន្យាអិនធានីអនុវត្តតែចំពោះអិនធានីបញ្ចេញថ្មីឬអតេធិជនថ្មីតែប៉ុណ្ណោះកិច្ចសន្យាអិនធានីឬលក្ខខណ្ឌដែលមានស្រាប់របស់គ្រឹះស្ថានធន ieg ានិងហេរញ្ញវត្ថុជាមួយអតេធិជនត្រូវរក សាទុកដដដែលលោកបន្តថាស្តង់ដារកិច្ចសន្យាអិន្នទៀននិងខខឆៃងស្តង់ដារកិច្ចសន្យាអិន្នទៀននិងចាប់អនុវត្តចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2023នេះតទៅ លោកគឹមចុងអ៊ុនបានហៅថ្នាក់ដឹកនាំសហរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនថាជា membro ក្រុមជើងកາງដែលបានដាក់ពង្រាយទ្របសម្បត្តិយុទ្ធសាស្ត្រក្នុងដីទឹកជុំវិញឧបទ្វីបកូរ៉េលោកខាំទាំងបានបញ្ជាឲ្យកងទ័ពត្រៀមខ្លួនប្រយុទ្ធដើម្បីរៀបរៀងផែនការរបស់ប្រចាំមិត្តដែលចង់ឆ្លៀនពីនទឹកដីគណៈបញ្ជាឲ្យកងទ័ពត្រៀមខ្លួនសម្រាប់ការប្រយុទ្ធដើម្បីរៀបរៀងផែនការរបស់ប្រចាំមិត្ត ដែលចង់ឈលៀនពីប្រទេសមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនថែមទាំងបានហៅប្រធានាធិបតីអាមេរិកโจបៃដិនប្រធានាធិបតីកូរ៉េខាងត្បូងយុនសុកយុលនិងនាយករដ្ឋមន្ត្រីជប៉ុនហ្វូមីអូគីស៊ីដាថាជាមេក្រុមជើងកាងទៀតផងលោកគីមបានបោះពាក្យសំដីបែបនេះគណៈសារដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនធ្វើសម្ពាធកងតបជើងទឹកត្រីភិក្គីដើម្បីកម្ញាញដល់ការកម្រាមកំហែងនយោបាយខ្លេអែរពីសํานាក់កូរ៉េខាងជើង កូរ៉េខាងជើងចាត់ទុកលំហាត់បែបនេះថាជាការហັດសោនដើម្បីលុកលុយផ្ទៃបាល់ទីក្រុងវ៉ាសិនតោននិងដៃគូរបស់ខ្លួនអះអាងថាសមយុទ្ធនេះគឺជាការការពីខ្លួនក្តោយក្នុងសន្តរកថាដែលប្ររព្ធទិវាកងទ័ពជើងទឹកកូរ៉េខាងជើងកាលពីដើមសប្តាហ៍នេះលោកគីមនាយកថាដែនទឹកនៅឧបទ្វីបកូរ៉េមិនមានស្ថេរភាពឡើយជាមួយនឹងគ្រោះថ្នាក់នៃសង្គ្រាមនុយក្លេអ៊ែរដោយសារតែអធិភាពដឹកនាំដោយសាររអាមរិកលើពីនេះ លោកបាន់ចតអាមេរិកថាកម្ពុជាធ្វើសម្ពាធកងទ័ពជើងទឹកដល់ឈុតលីលីជាមួយសម្ព័ន្ធមិត្តរបស់ខ្លួននិងដាក់ពង្រាយទ្របសម្បត្តិយុទ្ធសាស្ត្រនៅក្នុងដែនទឹកជុំវិញឧបទ្វីបកូរ៉េទោះបីជាយ៉ាងណាក៏ដោយក្រសួងការបរទេសកូរ៉េខាងត្បូងបានសម្ដែងការសោកស្ដាយចំពោះការដែលលោកគីមប្រៅភាសាមិនសមរម្យបែបនេះដើម្បីបង្កាច់បង្ខូចមេដឹកនាំកូរ៉េខាងត្បូងសារដ្ឋអាមេរិកនិងជប៉ុនណែនាំពាកលឹមស៊ូសុកបានប្រាប់អ្នកសារព័ត៌មានថា coree ខាងជើងត្រូវតែបញ្ឈប់ជាបន្តនៅទាំងលើដែលបង្កើតភាពតានតឹងជាមួយនឹងការគម្រាមកំហែងនឹងការបង្កោហេតុដែលអិតប្រុងប្រយ័ត្ន។វិមានក្រមឡាំងសង្ស័យថាការធ្លាក់យន្តហោះរបស់លោក Pricosin អាចជាចេតនាហើយនឹងពិចារណាគ្រប់សេណារីយ៉ូដែលអាចធ្វើទៅបាន។អ្នកនាំពាក្យវិមានក្រមឡាំងបានជំរុញឲ្យប្រព័ន្ធផ្សព្វផ្សាយរងចាំពោដមានថ្មីថ្មីជាផ្លូវការពីក្រមអ្នកសើបអង្កេត។ អ្នកនាំពាក្យវិមានក្រឹមឡាំងលោក Dimitri Peskov និយាយថាក្រមអ្នកស៊ើបអង្កេតរុស្ស៊ីមិនច្បាស់ចោលចេតនារបស់មនុស្សឡើយក្នុងហេតុការណ៍ថ្្លាក់យន្តហោះដែលបានសម្ລັບជាវ៉ៃនីក្រុមទីហ៊ានស៊ីឈ णूक Wagner លោក Evgeny Prigozhin ហើយនឹងពិចារណាគ្រប់ سين ារីយ៉ូដែលអាចធ្វើទៅបាន លោកបានថ្លែងកាលពីថ្ងៃពុធទី30ខែសីហាថាច្បាស់ណាស់ថាមាន hype pop ផ្សេងផ្សេងគ្នាដែលយើងកំពុងយកមកពិចារណាក្នុងចំណោមនោះយើងក៏កំពុងពិចារណាអំពីអង្គើខូខៅដែលជាចេតនារបស់មនុស្សដែរទោះបីជាយ៉ាងណាក៏ដោយលោកក៏បានចម្រុញឲ្យប្រព័ន្ធផ្សព្វផ្សាយត្រូវរងចាំពព័រដំណមានថ្មីថ្មីជាផ្លូវការពីក្រមអ្នកស៊ើបអង្គិសិនដោយឡែកនៅពេលទៅសួរអំពីសេចក្តីរីការរបស់ Reuters ដែលអះអាងថាទីក្រុងវូស្គូបានប៉ះដីសាយតការ ចំណួយពីអាញាធរអាកាសចរប្រេស៊ីលនោះលោក Pesco និយាយថាมันអាចមានកិច្ចពិភាក្សាលើទស្សនវិជ្ជាអន្តរជាតិណាមួយឡើយការស៊ើបអង្កេតនឹងត្រូវធ្វើឡើងក្នុងស្រុកតែប៉ុណ្ណោះ គបបញ្ជាជាថ្មីយន្តហោះពាណិជ្ជកម្មដែលធ្លាក់នៅដំបងធ្វើកាលពីថ្ងៃពុស្សបដាមុនគឺត្រូវបានផលិតដោយក្រុមហ៊ុន Brazil Embra មនុស្សជាង10នាក់ដែលជាក្នុងនោះត្រូវបាត់បង់ជីវិតរួមទាំងថៅកែទីហ៊ានស៊ីឈ្នូវេកណឺនិងសហការរដ្ឋស្្និទ្ធបំផុតរបស់គាត់មួយចំនួនផងដែរការស្លាប់របស់លោក Rigozin កើតឡើងត្រឹមពីខែប៉ុណ្ណោះបន្ទាប់ពីគាត់រៀបចំការបះបោដទៅនាំគូនទីហ៊ានវេកណឺចូលទៅទីក្រុង Moscou ប៉ុន្តែត្រូវបរាជ័យ ផ្កាសង្កលីអាយដាលីយ៉ាបានវាយប្រហាររដ្ឋហ្វ្លរីដាយ៉ាងពេញទំហឹងនិងបណ្ដាលឲ្យមានមនុស្សស្លាប់ថែមទៀតផ្កានេះត្រូវបានបន្តៀបទៅជាផ្កាសង្កលីប្រភេទទី1ពេលទៅដល់ដីគោគជាមួយលបឿន120គីឡូម៉ែត្រក្នុងមួយម៉ោងនិងកម្ពុងបោះពួយទៅរដ្ឋជូជៀ ទីក្រុងមួយចំនួនក្នុងរដ្ឋ Florida ត្រូវបានចុល្លិចបន្តពីភ ջ ូសង្គ្រាម Idilia Vie ប្រហានៅពេលនេះភ ջ ូកំពុងបោះបួយទៅកាន់រដ្ឋ Georgia ជាបន្តទៀតភ ջ ូបីសាច់នេះត្រូវបានបន្តទៀតទៅជាភ ջ ូសង្គ្រាមប្រភេទទី1ពេលវាទៅដល់ដីគោកជាមួយលើបឿន120គីឡូម៉ែត្រក្នុងមួយខែដោយសម្ដៅទៅវាសនធប់ផ្ទាល់លើទីក្រុងប្រវត្តិសាស្ត្រ Savannah ខណៈក្ត្រឹមពេលនេះមនុស្សពីរនាក់ត្រូវបានបាត់បង់ជីវិតដោយសារភ ջ ូមួយនេះ ទន្ទឹមនោះកម្ពុជាទឹកនៅឆ្នេញថេមប៉ាបៃបានកាន់ឡើងលើសមួយកដកសញ្ញា 37m ការពិព្រឹកថ្ងៃពុធពលគឺលើសពីកម្រិតទឹកខ្ពស់លើកមុនដែលបង្កឡើងដោយព្យុះត្រូពិកអ៊ីតាក្នុងឆ្នាំ2020តទៅទៀត ស្របពេលជាមួយគ្នានេះអ្នករស់នៅរដ្ឋ Florida ត្រូវបានគេមើលឃើញថានាំគ្នាហើយទឹកចេញពីបងអួយផ្ទះដើម្បីជំន lies ខ្លួនខណៈគណៈគម្រិតទឹកលាំងខ្ពស់ហើយ Idalia ក៏ត្រូវបានគេកត់ត្រាដែរថាជាភូជខាងបំផុតដែលបោកបក់នៅដំបន់ Big Bend ក្នុងរយៈពេល127ឆ្នាំយោងតាមគេហទំព័រ Powerouttake.us បានលើកឡើងថាអតិថិជនជាង200,000នាក់នៅរដ្ឋ Florida និង15,000នាក់នៅ Georgia គឺមានអាកាសធាតុប្រើប្រាស់លោយខណៈអាកាសយានដ្ឋាន អន្តរជាតិថេមប៉ានិងកម្ពុជាក៏ត្រូវបានបិទផងដែរទស្សនវិកជនបកចលនាឈ្មោះទៅមុខដាក់គោលដៅឈ្នះការបោះឆ្នោតលើកក្រោយនិងបង្កើតរដ្ឋាភិបាលថ្មីនៅក្នុងរបៀបវិរៈប្រជុំប្រចាំសប្តាហ៍របស់ខ្លួននៃបកនេះក៏បានពិភាក្សាអំពីជំហររបស់ខ្លួនក្នុងនាមជាក្រុមប្រឆាំងផងដែរថ្មីបច្ចុប្បន្នគណៈបកចលនាឈ្មោះទៅមុខ គម្ពងយន្តចិត្តទុកដាក់លើការបែងចែកដំណែងរដ្ឋមន្ត្រីក៏ដោយប៉ុន្តែពួកគេបានដាក់គោលដៅសម្រាប់ការបោះឆ្នោតលើកក្រោយដែលប្រកាសថាខ្លួនមានគោលបំណងឈ្នះការបោះឆ្នោតនោះនឹងខ្លាយជារដ្ឋាភិបាលមួយគណៈបកនេះបានបើកគេប្រជុំប្រចាំសប្តាហ៍របស់ខ្លួនកាលពីថ្ងៃពុធទី30ខែសីហាគណៈរបៀបវិរៈក៏រួមបញ្ចូលទាំងគិច្ចវិភាក្សាអំពីជំហររបស់ខ្លួនក្នុងនាមជាក្រមប្រជាមផងដែរ ណែនាំពាក្យគណៈបកលោកស្រីផាកខាមុនណូណានាន់និយាយថាក្នុងនាមជាបកប្រឆាំងចលនាឈ្មោះទៅមុខនិងបង្កើតភាពជាដៃគូជាមួយបកផ្សេងទៀតដើម្បីគ្រប់គ្រងរដ្ឋាភិបាល អ្នកស្រីថ្លែងថាយើងត្រូវតែតាមដានរដ្ឋធម្មពិបាចម្រោះនេះរដ្ឋធម្មពិបាដឹកនាំដោយគណៈបកភឿថៃប្រហែលជាមិនអាយអនុវត្តគោលនយោបាយទាំងអស់ដែលខ្លួនបានសន្យាចំពោះប្រជាជននោះទេចំណែកឈ្មោះទៅមុខចង់បង្ហាញថាគណៈបកបានត្រៀមខ្លួនធ្វើជារដ្ឋធម្មពិបាក្នុងការបោះឆ្នោតបន្ទាប់ គបបញ្ជាជាតិថ្មីគណៈបច្ចលនាឈ្មោះទៅមុខបានឈ្នះការបោះឆ្នោតឆ្នាំ2023ជាមួយនឹងអសនៈសមាជិកសភាចំនួន151ប៉ុន្តែលោកភីថាមិនទទួលបានដំណែងជានយោរដ្ឋមន្ត្រីឡើយដោយសារតែមិនទទួលបានសំឡេងគាំទ្រគ្រប់គ្រាន់ពីសមាជិកសភា ទសនាគជនទៅវិលាននៅក្នុងកម្មវិធីកបានឈៀនមកដល់ទីបញ្ចាក់ហើយមួយនឹងបញ្ចាក់នាងខ្ញុំក៏សូមអធិស្ឋាននៅក្នុងកំហុសខុសឆ្គងនិងគោរពជូនពរឲ្យប្រិមត្តជួបតែសំណាងល្អនិងសុខភាពល្អ។គណៈប្រតិភូក៏មាននាងខ្ញុំមាលីរួមជាមួយនឹងសហការីសូមអរគុណសូមគោរពលា។